បាញ់ទឹកទៀតអត់បងអូនអត់រៀងទេចង់និយាយចឹងឆ្នាំណាក៏និយាយថាអូយឆ្នាំក្រោយឈប់ទៅលេងបាញ់ទឹកហើយតែចង់និយាយថាអត់រៀងទេទៅទៀតហើយចង់និយាយចឹងមួយឆ្នាំម្ដងទេកុំឲ្យយើងថាអឺអត់បានលេងអីសោះអញ្ចឹងឆ្នាំហ្នឹងទៅទៀតហើយបងប្អូនគ្រាន់តែចេញទៅមិនទាន់នឹងបានរួចពីរួចភូមិឯងហងជោគឆ្នាំនេះ team slow ទេបងអូនអត់ team យុទ្ធទេអញ្ចឹង team ឆ្នាំនេះ team ឲ្យគេប៉ាតបាញ់ទឹកដាក់ឯនោះឡានមុខនោះបាន team ប្រយុទ្ធខ្ញុំទៅមិនតាន់តាំងចេញផុតភូមិឯងខនឹងគឺជោគបាត់ហើយកុំឲ្យអឺដាក់ភូមិគេរិះគន់ថាអូយើងអត់លេងភូមិឯងទេគិតទៅទៅលេងនៅភូមិគេអញ្ចឹងយើងជីកាត់ភូមិខ្លួនឯងសិនមានណាមិនទាន់បានអីរងជោគបាត់ឯនឹងបងអូនអើយយល់ទៅឆ្នាំនេះគឺលេងគ្រប់ភូមិអូយសប្បាយខ្លាំងណាហើយណែអូខ្ញុំទៅឆ្នាំនេះខ្ញុំបានទៅវត្តខ្ញុំបានលេងល្បែងប្រជាប្រិយក៏លេងខ្លាឃ្លោកលេងអីចឹងណាអូច្រឡំហែកគេមែនតែនតាមពិតក៏ខ្ញុំចង់ដាក់សលេងស៊ីនដែរបងអូនប៉ុន្តែសលេងស៊ីនគឺ YouTube ហើយនិង TikTok គឺចាប់សលេងហ្នឹងហ្មងអញ្ចឹងអត់ដាក់អីសុកចិត្ត voice over ជូនបងអូនទស្សនាវិញថ្ងៃហ្នឹងចូលឆ្នាំទី2ខ្ញុំទៅវត្តហើយបងអូនមិនមែនខ្ញុំចេញសាងបាបអត់តន់ទៅវត្តទេខ្ញុំទៅវត្តហើយហីអញ្ចឹងឥឡូវនេះខ្ញុំទៅលេងនៅពុទ្ធសបងអូនណាគ្នានៅពុទ្ធសឆ្នាំនេះមនុស្សច្រើនអ៊ូអូហើយលេងអត់ដាច់ធ្ងន់ដូចឆ្នាំទៅទេអូយឆ្នាំទៅលេងដាច់ធ្ងន់ណាស់បងប្អូនអើយខ្ញុំចង់តែរៀងឯងយីមែនតែក៏នៅមានបងបងជនឆ្លៀតឱកាសមួយចំនួនគាត់នៅតែឆ្លៀតឱកាសរឿងពេលដែលលេងបាញ់ទឹកប៉ាន់ម្សៅគឺគាត់ប្រើដៃទាំង5មកគាត់ហ្នឹងតែចាប់ថ្ពាល់ក្រមុំក្រមុំឬក៏បងបងស្រីដតីទៀតហើយយកតែចែកគ្នាគាត់ហាត់ក៏នៅតែមានសកម្មភាពទាំងអស់ហ្នឹងដែរបងអូនគ្រាន់តែថាវាមានភាពតិចខ្លាំងមែនតើតែឆ្នាំនេះក៏ទទួលយកបានហើយដើរលេងដោយសុវត្ថិភាពទាំងអស់គ្នាណាសបាយបងអូនបងអូនណាអត់បានទៅលេងបាញ់ទឹកនៅពុទ្ធសស្អែកនឹងអាចទៅបានណាគេនៅថ្ងៃស្អែកមួយថ្ងៃទៀតហើយនៅថ្ងៃខាន់ស្អែកមួយថ្ងៃទៀតបងអូនអញ្ចឹងនៅ2ថ្ងៃទៀតដែលយើងអាចមានឱកាសលេងបាញ់ទឹកប៉ាន់ម្សៅអេហ្មងយំទៅអឺខ្ញុំទៅលេងនឹង3ឆ្នាំណាទៅលេងនៅពុទ្ធសហ្នឹងហ្មងព្រោះបើសិនជាទៅលេងនៅទឹកខ្មៅវារៀងឆ្ងាយពីផ្ទះតែបើទៅលេងនៅពុទ្ធសវារៀងចិត្តផ្ទះអញ្ចឹងអត់អីទេហើយសំខាន់បាញ់ទឹកជោកបងអូនអើយនិយាយពីថាប៉ាត់ម្សៅវិញអើយខក់ដល់កឡោតហើយទឹកទឹកវិញបាញ់សិតអាកាភ្លើងអឺអាកាភ្លើងបាញ់ខ្យល់ហ៎គ្រាន់តែហាមាត់ផ្លុកចូលក្នុងពងកណែតែគ្រាន់តែសរសើរប្រកួតចេះលេងទឹកស្អាតបើលេងទឹកដងវិញងាប់បដ ாய் ចឹងឥឡូវនេះពួកខ្ញុំធ្វើដំណើរទៅត្រឡប់ទៅវិញហើយព្រោះទៅដល់វត្តពុទ្ធសអត់ចុះទេអ្នកនរគ្នាមនុស្សច្រើនខ្លាំងណាស់អញ្ចឹងត្រឡប់ផ្ទះវិញហើយហើយណាមួយក៏ឃ្លានក៏ឃ្លានអាងាញាក់ញ័រគ្រប់គ្នាអញ្ចឹងត្រឡប់ទៅផ្ទះវិញអញ្ចឹងវីដេអូថ្ងៃនេះគឺមានតែប៉ុណ្្នឹងឯងបងប្អូនបើខ្ញុំបានទៅណាចាំខ្ញុំថត vlog ម្ដងទៀតអរគុណ។